ដោះស្រាយប្រព័ន្ធសម័យកាលបងប្អូនចេះដោះស្រាយប្រព័ន្ធសម័យកាលហើយបើសិនជាអត់តន់ទេអាចមើលវីដេអូនេះបានគ្រូនឹងដោះស្រាយវិធីតាមវិធីសាស្ត្រងាយៗស្រួលៗដែលគ្នាយើងអាចយល់បានអញ្ចឹងណាហ្នឹងហើយជាងចំពោះការដោះស្រាយប្រព័ន្ធសម័យកាលគឺវាស្រួលទេអញ្ចឹងយើងត្រូវធ្វើម៉េចបំបត្តិអខេមួយឬក៏អញ្ញត្តិមួយឲ្យស្មើ0សិនឲ្យស្មើ0សិនអញ្ចឹងយើងអាចរកអញ្ញត្តិមួយទៀតឃើញហ្នឹងហើយតោះឥឡូវយើងមើលយើងមើលលំហាត់របស់យើងអញ្ចឹងយើងមានប្រព័ន្ធសម័យកាល2ទី1និងទី2អញ្ចឹងយើងចង់បំបត្តិអញ្ញត្តិមួយណាឲ្យវាស្មើ0សិនដើម្បីរកអញ្ញត្តិមួយទៀតដែលនៅសល់ហ្នឹងហ្នឹងហើយអញ្ចឹងយើងមើលទៅងាយស្រួលផុតដើម្បីអាចដោះស្រាយប្រព័ន្ធសម័យកាលបានយើងអាចបំបត្តិ y ទៅឲ្យស្មើ0ទៅយើងនៅសល់អថេ x ហីឬក៏អញ្ញត្តិ x ហ្នឹងហើយអញ្ចឹងដើម្បីដោះស្រាយវាបានតោះយើងចេះតោះយើងយល់ឧទាហរណ៍ថាចេះឧទាហរណ៍ដក10 y អញ្ចឹងដើម្បីវាស្មើ0មិនដើម្បីវាស្មើ0តោះវាមិនមែនបូក10 y ដែរស្មើនឹង0ហ្នឹងហើយអញ្ចឹងដើម្បីវាស្មើ10 y ដែរតោះយើងគុណបន្ថែមតើយើងគុណបន្ថែមនឹង5ហ្នឹងហើយយើងគុណបន្ថែមនឹង5មកយើងបានមិនមែនអញ្ចឹងយើងបាន 7x ដក10 y ស្មើមិនស្មើដក11យើងគុណ5ចូលមកបើយើងគុណ5ចូលយើងគុណគ្រប់តួទាំងអស់យើងគុណជាមួយ 3x ផង 2y ផងនិងដក13ផងតោះឥឡូវយើងគុណបញ្ចូលមកយើងវាស្មើមិនវាស្មើនឹង 15x បូកមិន 10y ស្មើនឹងមិនយើងគុណបញ្ចូលមកស្មើនឹងដក60 65ហ្នឹងហើយអញ្ចឹងយើងបូកវាបញ្ចូលគ្នាយ៉ាងនេះបូកបញ្ចូលគ្នានេះ 7x បូកជាមួយ 15x ស្មើមិនដែរស្មើនឹង 22x យ៉ាងនេះដក 10y បូក 10y ស្មើ0ណាត្រង់ហ្នឹងហើយយ៉ាងនេះស្មើដក66អញ្ចឹងយើងទីរកតម្លៃ x មកស្មើមិនដក66ចែកមិនចែកនឹង20 22យើងចែកទៅឃើញស្មើនឹងដកមិនដកដក3អញ្ចឹងយើងឃើញ x គឺស្មើដក3អញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងត្រូវតែយក x ស្មើមិនស្មើដក3នឹងចំនួនចូលក្នុងសមីការ1ក៏បាន2ក៏បានដែរមួយណាក៏បានដែរចំនួនក្នុងឥឡូវចំនួនក្នុង2នេះវាស្រួលជាងលេខទូទូយើងស្រួលក្នុងការកណនាអញ្ចឹងយើងបានម៉ាន3គុណជាមួយម៉ាន3គុណជាមួយ x នេះ3គុណជាមួយ x អញ្ចឹង x របស់យើងស្មើម៉ាន់ស្មើនឹងដក13បូក 2y ក្រិចស្មើម៉ាន់ស្មើនឹងដក10 13អញ្ចឹងយើងគុណបញ្ចូលមកអញ្ចឹង3គុណដក3ស្មើម៉ាន់ឯងស្មើដក9បូកម៉ាន់ 2y ក្រិចស្មើនឹងដក13អញ្ចឹងយើងបោះយើងទីរក y ក្រិច 2y ក្រិចនេះយើងបោះដក9ទៅខាងនោះអញ្ចឹងយើងបានម៉ាន់យើងបានដក13បូកនឹង9អញ្ចឹង 2y ស្មើមែនយើងដក13បូក9ស្មើនឹងដក14យើងទិញរក y មកស្មើនឹងដក4លើ2អញ្ចឹង y គឺស្មើមែនស្មើនឹងដក12យើងទិញរកឃើញបាត់ហើយអញ្ចឹងយើងដាក់ដូចនេះទៅបានមែន x ស្មើនឹងដក3 y ស្មើនឹងដក12យើងប៉ុណ្ណឹងគឺជីចំចម្លើយអូខេអញ្ចឹងចំពោះការចែករំលែករបស់គ្រូមានតែប៉ុណ្ណាបើគ្នាយើងមានចង្អល់អាច message សួរខាងក្នុងបានបាទចឹងសូមអរគុណសូមជម្រាបលា